អង្គុយចុះអង្គជំនួយព្រះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសម្ណការសម្ណការនៅថ្ងៃនេះអង្គជំនួយព្រះធ្វើសម្ណការស្ដាប់សក្ខីកម្មសក្ខីដែលមានអត្តនាម PTCW 816ពាក់ព័ន្ធនឹងអង្គហេតុចោតប្រកាន់មន្ទីរសន្តិសុខស21កាលាមជីសម្ណការលោកអែមហុយឡារីការពីស្ថានភាពវត្តមានអវត្តមានភាគីនិងបុគ្គលដែលអង្គជំនួយព្រះក៏អញ្ជើញទៅចូលរួមនៅក្នុងកិច្ចដំណើរការសម្ណការថ្ងៃនេះសូមគោរពលោកធានសម្រាប់សកម្មភាពថ្ងៃនេះកាលាមជីក៏សម្គាល់ឃើញថាគ្រប់ភាគីទាំងអស់នៃរឿងក្តីនេះមានវត្តមានលើកលែងតែលោកស្រីមេធាវីអង្គតាគីសេមេធាវីការពារក្តីលោកខៀវសំផនអវត្តមានដោយមូលហេតុតល់ខ្លួនដូចឡែកលោកនួនជាមានវត្តមាននៅបន្ទប់ឃុំខ្លួនខាងក្រោមសាលសកម្មភាពនេះដោយលោកស្នើសុំលះបង់សិទ្ធិមានវត្តមានដោយផ្ទាល់ពីបន្ទប់សកម្មភាពនៅថ្ងៃនេះលិខិតលះបង់សិទ្ធិរបស់លោកនួនជាបានប្រគល់ដល់កាលាមជីរួចហើយសក្តីដែលត្រូវមកផ្ដល់សក្តីកម្មនៅថ្ងៃនេះមានហាសនាម PTCW 816សក្តីបានបញ្ជាក់ថាតាមសមត្ថភាពដែលគាត់អាចដឹងគឺគាត់មិនមានទំនាក់ទំនងញាតិរហិតឬញាតិពន្ធជាមួយនឹងជនជាប់ចោតទាំងពីររូបគឺលោក នួនជានិងលោកខៀវសំផនឬភាគីដើមបណ្ដឹងរដ្ឋប្រវេយណាមួយតែត្រូវទទួលស្គាល់នៅក្នុងរឿងក្តីនេះទេសក្តីបានធ្វើសម្បត្តិរួចហើយនៅចំពោះមុខលោកតាដំងដែកកាលពីព្រឹកមិញសក្តីមានមេធាវីប្រឹក្សាគឺលោកមឿនសុវណ្ណសក្តីនិងមេធាវីប្រឹក្សាមានវត្តមានរួចហើយនៅក្នុងបន្ទប់រងចាំការកោះហៅពីអង្គជំនុំជម្រះសូមអរគុណលោកធានបាទអរគុណជារបងនេះអង្គជំនុំជម្រះសម្រាប់លើសំណើសុំរបស់ជនជាប់ចោតនួនជាជាមុនសិនអង្គជំរះបានទទួលលិខិតសូមលះបង់សិទ្ធចូលរួមក្នុងសកម្មការដែលផ្ទាល់ក្នុងបន្ទប់សកម្មការនេះរបស់ជនជាប់ចោតនួនជាចុះថ្ងៃទី23ខែឧសភាឆ្នាំ2016ដែលបានបញ្ជាក់ថាដោយគាត់មានបញ្ហាសុខភាពឈឺក្បាលឈឺចង្កេះមិនអាចអង្គុយយូរបានមិនអាចផ្ចង់អារម្មណ៍បានយូរនឹងដើម្បីមានលទ្ធភាពចូលរួមសកម្មការនៅថ្ងៃខាងមុខឲ្យមានប្រសិទ្ធភាពខ្លួនសូមលះបង់សិទ្ធចូលរួមនឹងមានវត្តមានដែលផ្ទាល់ក្នុងបន្ទប់សកម្មការនៅថ្ងៃទី23ខែឧសភាឆ្នាំ2016មេធាវីការពារក្តីរបស់ខ្លួនបានប្រាប់អំពីផលប៉ះពាល់នៃការលះបង់សិទ្ធិនេះថាការលះបង់សិទ្ធិនេះមិនអាចបកស្រាយថាជាការលះបង់សិទ្ធិរបស់ខ្លួនក្នុងការកាត់សេចក្តីយុត្តិធម៌ឬក៏សិទ្ធិក្នុងការជំទាស់ទៅនឹងភ័ស្តុតាងក្នុងការដាក់បង្ហាញឬដាក់ជូនតុលាការនេះគ្រប់ពេលវេលានៃសកម្មការលើរូបខ្លួនឡើយបានឃើញកំណត់ហេតុពិនិត្យសុខភាពជនជាប់ចោតនុនជាដែលធ្វើឡើងដោយគ្រូពេទ្យប្រចាំការពិនិត្យព្យាបាលថែទាំសុខភាពជនជាប់ចោតនៅអវតកចុះថ្ងៃទី23ខែឧសភាឆ្នាំ2016បានកត់សម្គាល់ពីស្ថានភាពសុខភាពរបស់លោកនុនជានៅថ្ងៃនេះថាមានអាការៈឈឺចង្កេះវល់មុខអង្គុយយូរមិនបាននិងបានផ្ដល់អនុសាសន៍ថាសូមឲ្យអង្គជំរះអនុញ្ញាតឲ្យលោកនុនជាចូលរួមតាមដានកិច្ចដំណើរការសកម្មការពីបន្ទប់ស្ថិតនៅក្រោមសាលសកម្មការនេះផ្អែកលើមូលដ្ឋាននេះនឹងយោងតាមបទបញ្ញត្តិនៃវិធាន815នៃវិធានផ្ទៃក្នុងអវតកអង្គជំរះអនុញ្ញាតឲ្យជនជាប់ចោតនុនជាចូលរួមនឹងតាមដានកិច្ចដំណើរការសកម្មការពីចម្ងាយពីបន្ទប់ឃុំខ្លួនមួយស្ថិតក្រោមសាលសកម្មការនេះតាមរយៈឧបករណ៍សោទស្សន៍សម្រាប់រយៈពេលសកម្មការពេញមួយថ្ងៃនេះប្រកបឲ្យបុគ្គលិកផ្នែកសោទស្សន៍ភ្ជាប់ប្រព័ន្ធសោទស្សន៍សម្រាប់ជនជាប់ចោតនួនជាអាចចូលរួមនឹងតាមដានកិច្ចដំណើរការសកម្មការពីចម្ងាយក្នុងរយៈពេលនៃកិច្ចដំណើរការសកម្មការសម្រាប់ថ្ងៃនេះមកជាបន្តទៅនេះអង្គជំរះសម្រាប់ចេញដែលសម្រាប់ផ្ទាល់មាត់ទទួលយកឯកសារកំណត់ហេតុស្ដាប់ចម្លើយរបស់សាក្សី PTCW 816អង្គជំរះបានទទួលសំណើ E319/31 របស់សហប្រញ្ញាអន្តរជាតិដែលបានស្នើសុំឲ្យទទួលយកឯកសារកំណត់ហេតុស្ដាប់ចម្លើយបន្ថែមចំនួន95នៅក្នុងសំណើនោះរួមមានកំណត់ហេតុស្ដាប់ចម្លើយចំនួន2របស់សាក្សី PTTW816ដែលត្រូវបានផ្ដល់សក្ខីកម្មនៅថ្ងៃនេះគឺដែលនឹងមកផ្ដល់សក្ខីកម្មនៅថ្ងៃនេះគឺឯកសារ E319/23.3.55និង E319/23.3.56អង្គជំរះសម្រាប់ទទួលយកឯកសារ E319/23.3.55និង E319/23.3.56
ជាឯកសារផុសតាងហើយដាក់លេខសម្គាល់E3/97/5និង E3/97/6សម្រាប់ឯកសារទាំងពីរនេះហើយសំអាងហេតុនេះដែលសម្រេចនេះនិងសំណើដែលនៅសេសសល់ក្នុងសំណើ E316/7/6នឹងចេញក្នុងពេលសំទ្របឆាប់ៗខាងមុខនេះ បាទជាបន្តទៅនេះមុននឹងសឺសំណើការស្ដាប់សក្ខីកម្មសាក់សីដែលមានរដ្ឋធានី PTC W86អង្គជំរះនឹងស្ដាប់ឋានៈផ្ទាល់មាត់របស់ភិក្ខុទៅលើសំណើបញ្ហាចំនួន2ទី1គឺសំណើរបស់សហមេធាវីការពារក្តីនួនជាសូមឲ្យទទួលយកឯកសារចំនួន2ជាឯកសារផុសតាំងអនុលោមតាមវិធាន 89/9នឹងសំណើឲ្យពិចារណាឡើងវិញនៅសេចក្តីសម្រេចរបស់អង្គជំរះក្នុងការផ្អាកសំណើការទី2គឺសំណើសូមរបស់ថាព្រញ្ញាអន្តរជាតិសូមឲ្យទទួលយកឯកសារផុសតាង ហើយជារបងនេះអង្គជំរះលើកបញ្ហាទី1ដែលជាសំណើរបស់សហមន្ត្រីការពារក្តីនួនជាសូមឲ្យអង្គជំរះពិចារណាឡើងវិញលើទឹកដីសម្រេចរបស់ខ្លួនក្នុងការផ្អាកសំណើការព្រមទាំងសូមឲ្យទទួលយកឯកសារចំនួន2ធ្វើជាឯកសារផុសតាងអនុលោមតាមវិធាន 89នៃវិធានផ្ទៃក្នុងដើម្បីសួរនិន្ទោសាក់សីដែលមានហត្ថលេខា PTC/96ហើយមេធាវីបានដាក់សំណើរបស់ខ្លួនទាំងពីរនេះតាមរយៈអ៊ីមែលផ្ញើ ជូនមកមន្ត្រីច្បាប់ចុងខ្ពស់នៃអង្គជំរះរដ្ឋាភិបាលកាលពីថ្ងៃទី20ខែឧសភាឆ្នាំ2016អត្រានេះអង្គជំរះមានបំណងស្ដាប់សារណាផ្ទាល់មាត់ភាគីលើបញ្ហាទាំងពីរនេះនាពេលនេះហើយជាដំបូងនេះអង្គជំរះផ្ដល់វិធានការជូនទៅក្រុមសហមេធាវីការពារក្តី លោកនួនជាដើម្បីឡើងធ្វើការបង្ហាញនៅសំណើសុំរបស់ខ្លួនទាំងពីរធ្វើដាច់ពីគ្នាតែធ្វើជាមួយគ្នាតែម្ដងទៅដើម្បីឲ្យភាគីដទៃទៀតបាននឹងអង្គជំរះបានយល់អំពីគោលបំណងនៃសំណើរបស់ខ្លួនដែលបានដាក់ជាភាសាអង់គ្លេសនោះដើម្បីអង្គជំរះមានការមូលដ្ឋានក្នុងការពិភាក្សាសម្រេចលើបញ្ហានេះជាបន្ទាន់សូមអញ្ជើញក្រុមសហមេធាវីការពារក្តីលោកនួនជា Thank you and good morning. Som akun hay som chamrep su lok prathean lok lok srey chakram prom teang phiki tang os. Very briefly. Khnyom som leuk lang dai sangkhaep. First request. Teak teung teang samna ti 1 robos khnyom dae sna som oy tatu yok aikasa 2. As evidence. Dak chou thua chea phos tang ti 1 keu robai ka yuthia robos saksay khang mok ni hay ti 2 keu ជាការចងក្រងឯកសារសម្រាប់សាក្សីនៅពេលកមុកដែលយើងនឹងត្រូវសួរដេញដោលគឺជាចម្លើយដែលគាត់ឆ្លើយជាមួយសហចក្រមស៊ើបអង្កេតខ្ញុំគិតថាឯកសារទាំងពីរនេះគឺមានភាពពាក់ព័ន្ធ coming in relation to this request. ចង់លើកមតិមួយចំនួនតាក់ទងទៅនឹងចំណុចក៏ដូចជាសំអាងហេតុសំខាន់ៗ You might recall that បញ្ជីថ្មីរបស់ខាងសហចក្រមសឹមកេតតាក់ទងទៅនឹងមនុស្សដែលត្រូវបានឃុំខ្លួននៅសម 21 មួយ That form the actual basis ដែលបង្កើតជាមូលដ្ឋានថ្មីនៃបញ្ជីរបស់សហចក្រមសឹមកេតនេះឯង
prepared in cases 3 and 4. គឺជាការរៀបចំសម្រាប់សំណុំរឿង 03 និង 04. The chamber admitted the underlying បន្ទាប់ពីអង្គជំនុំជម្រះបានទទួលឯកសារជំនុំឋាន871នោះគឺយើងបានទទួល email មួយមកពីអ្នកច្បាប់គឺជាការកំណត់លេខ3ទៅឲ្យឯកសារទាំងអស់នេះគឺឯកសារដែលគឺថាមិនទាន់មានការផ្ដល់លេខ3ទៅលើឯកសារទាំងអស់នោះទេទោះបីថាឯកសារទាំង871ត្រូវបានប្រើប្រាស់ដោយសហជាក្រុមស៊ើបអង្កេតក្នុងការរៀបចំប៉ុន្តែឯកសារ724មិនទាន់បានទទួលនៅលេខ3នៅឡើយទេDocuments is about 6,763. And if you deduct confessions that we've used, we still end up with 4,731 pages. were that to be drawn to the report that is in the in the document accessible in Zilab គឺថាយើងអាចចូលពិនិត្យមើលបានតាម Zilab ប៉ុន្តែទោះជាយ៉ាងនេះក៏ដោយ Although with certain exceptions theoretically វាមានការលើកលែងមួយចំនួនដែលការលើកលែងនោះគឺថាក្នុងការអនុវត្តជាក់ស្ដែងto be very difficult គឺយើងមានការលំបាកលំបាកខ្លាំងមែនទែនក្នុងការចូលទៅក្នុងពិនិត្យបញ្ជីអ្នកទោស21នៅក្នុងឯកសាររបស់យើងនៅក្នុងកថាខណ្ឌ20នៃសារណារបស់យើងយើងបានរៀបរាប់លម្អិតអំពីបញ្ហាជាច្រើនដែលយើងជួបប្រទះក្នុងការចូលទៅពិនិត្យមើលឯកសារទាំងអស់នេះThe upcoming witness and of course also say ដែលនឹងមកផ្ដល់សេចក្តីកម្មនៅពេលខាងមុខនេះ The witness after him Duik ក៏ដូចជាសាក់សីបន្ទាប់ពីគាត់គឺដូចនោះគឺខ្ញុំមិនអាចហៅឈ្មោះគាត់បាននោះទេ Presumably many things to say about all those សាក់សីនោះប្រហែលជាមានអ្វីដែលត្រូវនិយាយច្រើនទាក់ទងទៅនឹងឯកសារដែលទទួលបានថ្មីនឹងand we find that ទោះបីជាយ៉ាងណាក៏ដោយenough time យើងចង់បញ្ជាក់ថាយើងមិនមានពេលវេលាគ្រប់គ្រាន់ក្នុងការរៀបចំសម្រាប់សាក់សីទាំងពីរស្ដីពីឯកសារក៏ដូចជាប្រវត្តិរូបថ្មីថ្មីដែលទើបទទួលយកនោះហើយអ្វីដែលយើងបានស្នើសុំគឺថាជាជំរើសថ្មីមួយទៀតគឺ not waste time prosecution todayគឺថាថ្ងៃនឹងយើងសូមឲ្យព្រះអញ្ញាចាប់ផ្ដើមសួរដេញដោល816 PTCW 816ហើយនៅថ្ងៃប្រហោះខាងមុខនឹងគឺយើងនឹងសាកសួរនឹងសួរទៅលើដូចគឺព្រះអញ្ញាសួរទៅលើដូចThe examination in chief has been completed. ហើយបន្ទាប់មកទៀតគឺយើងអាចនឹងទទួលបានពេលវេលាបន្ថែមដើម្បី to process all those newly admitted E3 ដើម្បីពិនិត្យមើលទៅលើឯកសារ3ដែលបានទទួលយកថ្មីហ្នឹងហើយបន្ទាប់មកទៀត our examination our cross examination យើងនឹងសួរដេញដោលបន្តWe believe that this is a reasonable request. ខ្ញុំគិតថានេះជាសំណើសមស្របមួយthe newly evidence តើតើនឹងខោះតាងដែលលើកឡើងថ្មីថ្មីដោយខាងសាជាក្រុមស៊ើបអង្កេតហើយឥឡូវនេះវាជាផ្នែកមួយនៃសំណុំរឿងរបស់យើងរួចទៅហើយរូបធានខ្ញុំគិតថាយើងមានហេតុសំអាងហេតុផ្សេងផ្សេងទៀតនៅក្នុងសំណើរបស់យើងប៉ុន្តែខ្ញុំគិតថាខ្ញុំមិនគួរលើកយកមកបញ្យល់នៅពេលនេះឡើយប៉ុន្តែយ៉ាងណាក៏ដោយខ្ញុំចង់ឲ្យអង្គជំនុំជម្រះយល់អំពីទំហំការងារដែលយើងខ្ញុំកំពុងតែជួបប្រទះហើយខ្ញុំជឿជាក់ថាសំណើរបស់យើងគឺជាសំណើដ៏សមហេតុសមផលពាក់ព័ន្ធទៅនឹងឯកសារដែលទើបទទួលយកថ្មីថ្មីនេះសូមអរគុណបាទអរគុណហើយជាបន្តទៅនេះខ្ញុំផ្ដល់វិធានការជូនទៅតំណាងសាភិញ្ញាដើម្បីធ្វើសារណាតបទៅនឹងសំណើសុំទាំងពីររបស់ក្រមសហនវីកាពីក្តីលោកនុនជាដែលបានដាក់មកហើយនឹងបានធ្វើការបង្ហាញសង្ខេបខ្លីជូនដល់អង្គជំរះស្ដាប់អំបញ្ញមិញនេះសូមអញ្ជើញ
Merci, bonjour, Monsieur le Président. Madame et Messieurs les juges, bonjour à toutes les parties. Je vais juste répondre sur la première requête, la mission de deux documents concernant l'interrogatoire de TCW 816. Concernant la déclaration qu'il a faite devant le tribunal militaire, nous n'avons pas d'objection. Concernant le deuxième document, en fait, il s'agit d'une compilation de documents des 21, effectivement, attachés à des déclarations devant les juges d'instruction. En réalité, nous ne voyons pas trop l'intérêt de les admettre une nouvelle fois, parce que tous ces documents sont déjà admis individuellement, comme ce sont des listes de prisonniers entrants, par exemple, où figure le nom du témoin qui va comparaître aujourd'hui. Tous ces documents ont déjà des codes de 3. Je ne crois pas qu'il y ait un seul parmi ce document combiné qui n'a pas déjà une cote de 3 par ailleurs. On va rentrer dans tous les détails, mais en tout cas, nous n'avons pas vraiment d'objection, mais ce serait dommage de faire des doublons, avec des documents en fait, qui sont déjà présents au dossier. Je vais utiliser tout à l'heure un certain nombre de ces documents, mais ça ne semble plus pratique. Voilà, tout ce que j'avais à dire, je vais laisser la parole à mon confrère concernant la deuxième requête. Good morning, Your Honors, Council. Let me start by saying that the co-prosecutors strongly opposed the idea that we should proceed and examine due art examination of the next two witnesses and that the defense should then have an additional three weeks off to prepare its examination of those same witnesses. Whatever you decide to do with respect to this issue, the parties should be treated the same. They should be treated equally. Fundamentally contrary to the spirit of quality of arms that we hear regularly in this courtroom, for the defense to have that much additional time to prepare for these witnesses than the prosecution. Now, with the witness of Deutsch, we recognize there's an enormous amount of material. I have 5,000 pages of previous testimony from many exhibits. You can spend a long time preparing, thinking of the issues when you are getting ready for a witness like this. But we do have a schedule, so that needs to be balanced. Whatever you decide, one side should not be given an advantage, like the defense or foreign forces. Just a couple of points to make sure we're clear here. This new OCIJ list, which is the core basis for the request, is as new to us as it is to the defense. It came from the other cases, but it wasn't on the case file. So the very first time we saw that new list was the same time that the defense saw it. So we have not had any more time with them or with the defense. Last time we argued this, I told the court that we had checked a while ago, and there were at least as many defense lawyers consulting. The defense assigned various teams at this court as the prosecutors. I have to apologize that that is not actually correct. My apology, though, is to my colleagues, because it turns out my information was a year old. As of now, there are
47 lawyers and consultants on the various defense teams. ប៉ុន្តែខាងមេធាវីក៏ពីក្តីនឹងនឹងព្រះអញ្ញាគឺមានទំហំស្មើគ្នាក៏ប៉ុន្តែគឺព្រះអញ្ញាគឺខាងមេធាវីក៏ពីក្តីមានលឹះខាងព្រះអញ្ញាដល់ទៅ2ដងឯណោះអ្វីដែលខ្ញុំចង់បញ្ជាក់ថាយើងត្រូវដោះស្រាយជាមួយរឿងសំណុំរឿងទាំងអស់អ្វីដែលខ្ញុំចង់លើកឡើងនៅពេលនេះគឺថានៅពេលដែលយើងនិយាយអំពីពេលវេលាគឺថា One final point on the issue. We react as the trial proceeds to what the defense. ត្រឹមត្រូវនោះទេគឺថាមេធាវីការពារក្តីនៅពេលដែលចាប់ផ្ដើមនិយាយគឺក៏តែងតែប្រើក្បួនតមួយហ្នឹងគឺថាមេធាវីគឺមិនមានធនធានខាងប្រាជ្ញាមានធនធានច្រើនដូច្នេះដូច្នេះអ្វីដែលខ្ញុំចង់និយាយគឺថាយើងដូចជាចាញ់ប្រៀបដែលថាយើងមិនមែនជាការប្រទេសហើយប្រាជ្ញាអ្វីដែលវត្តកន្លងមកគឺយើងតែងតែផ្លាស់ប្ដូរមិននឹងដើម្បីចូលរួមក្នុងសាសនាការដូច្នេះចំពោះធនធានគឺមិនមែនជាបញ្ហាដែលត្រូវលើកយកមកនិយាយនោះទេ គឺជាសំណើសុំឲ្យមានការពន្យារពេលយូរពេកដែលថាសុំបន្ថែមប្រមាណសប្តាហ៍ទៀតនោះវាជាការមិនសមហេតុផលនោះទេដែលស្នើសុំបន្ថែម3សប្តាហ៍ទៀតនោះខ្ញុំចង់លើកឡើងបញ្ជាក់បន្តិចទៅលើចំណុចនេះបញ្ហាសំខាន់តាក់ទងទៅនឹងសម 6 months and questioned for 2.5 days from the 3rd of April 2012. When you put it in that perspective, I think the request to adjourn for 3 weeks is simply unreasonable. The specific issues, other issues that are raised in the briefs, that there are new filings that they have to deal with, that is always the case. We are always at this court
នៅក្នុងតុលាការនេះគឺយើងត្រូវដោះស្រាយជាមួយនឹងការងារថ្មីថ្មីជាមួយភារកិច្ចថ្មីថ្មីក៏ដូចជាឆ្លើយតបទៅនឹងបញ្ហាថ្មីថ្មីហើយខ្ញុំគិតថាមេតាវីការពារក្តីក៏ដូចប្រាជ្ញាគឺយើងសិតតែមានសមត្ថភាពអាចដោះស្រាយទៅលើបញ្ហាទាំងអស់នេះបានដូច្នេះអ្វីដែលខ្ញុំចង់ស្នើសុំនៅពេលនេះគឺថាយើងទទួលស្គាល់ថាមានបញ្ជីថ្មីរបស់កសចសហើយវាជាបញ្ជីសំខាន់Everyone I think has understood ខ្ញុំគិតថាគ្រប់គ្នាដឹងច្បាស់សម្បីតដូចក៏គាត់ទទួលស្គាល់ដែរថាចំនួន 12,000 អ្នកកន្លងមកហ្នឹងគឺគាត់យើងដឹងថាមាន 12,000 ប៉ុន្តែដូចក៏គាត់និយាយថាមានលើសពីទៀតប៉ុន្តែឥឡូវនេះយើងទទួលបានបញ្ជីថ្មីដែលថាចំនួននេះគឺ 15,000 អ្នកsignificant ខ្ញុំចង់បញ្ជាក់ថានេះគឺជាចំណុចដ៏សំខាន់ប៉ុន្តែបញ្ជីថ្មីមួយនេះគឺជាធនធានដ៏សំខាន់មួយខ្ញុំគិតថាវាមិនមែនជាបន្ទុកទេប៉ុន្តែវាជាការជួយទៅវិញក្នុងការជួយដល់យើងក្នុងការរៀបចំfilter and find groups of prisoners គេថាយើងអាចរៀបចំនៅក្រុមអ្នកទោសក៏ដូចជាមើលទៅលើឈ្មោះអ្នកទោសនីមួយៗព្រមទាំងផ្ដោតទៅលើពេលវេលាជាក់លាក់របស់ពួកគេខ្ញុំគិតថាបញ្ជីនេះគឺជាបញ្ជីដ៏មានប្រយោជន៍ហើយខ្ញុំទទួលស្គាល់ផងដែរថាបញ្ជីនេះគឺវាពិតជាបង្កើតឲ្យមានបញ្ហាថ្មីថ្មីមួយចំនួនប៉ុន្តែបញ្ហាហ្នឹងគឺជាបញ្ហាសំខាន់សម្រាប់យើងក្នុងការប្រព្រឹត្តនៅក្នុងតុលាការនេះខ្ញុំសូមស្នើដល់អង្គជំនុំជម្រះបែបនេះវិញIn fairness ដោយសារតែយើងគិតដល់ភាពយុត្តិធម៌ក៏ដូចជាការងារដែលយើងត្រូវពិនិត្យទៅលើបញ្ជីអ្នកទោសថ្មីថ្មីនេះគឺមិនមែនជាអ្វីដែលយើងត្រូវសាកសួរសាកសីដែលនឹងមកបង្ហាញខ្លួននោះទេគឺថាគាត់ដែលយើងត្រូវត្រួតពិនិត្យមើលទៅលើកំណត់ត្រាទៅលើរបាយការណ៍ដើម្បីពិនិត្យទៀងទាត់ថាតើមានឈ្មោះបែបនេះឬក៏អត់ថាតើមានបាត់ឈ្មោះឬក៏មិនមានខ្ញុំគិតថាភាគីទាំងសងខាងគួរតែធ្វើបែបនេះហើយវាជាដំណើរការដែលយើងត្រូវបន្តទៅមុខហើយខ្ញុំគិតថាដំណើរការនេះគឺគ្រាន់តែចង់ត្រួតពិនិត្យឡើងវិញទៅលើបញ្ជីវាគ្រាន់តែជាការត្រួតពិនិត្យទៅលើឯកសារប៉ុណ្ណោះat the same time ក្នុងពេលជាមួយគ្នានេះអាចតែមានសំណួរបន្ថែមសម្រាប់សាកសួរដែលអាចត្រូវលើកឡើងដូចនេះចំពោះខ្ញុំគិតថាអាចឲ្យលោកផាន់ចិនគាត់រៀបចំនៅដំណស្រាយមួយថាតើយើងបន្តសវនកម្មដោយរបៀបណាហើយក្នុងពេលជាមួយគ្នានេះគឺថាភិក្ខុទាំងសងខាងគឺខាងព្រះញ្ញានិងមេតាវីកាភិក្ខុដែរមានពេលវេលាពិនិត្យទៅលើបញ្ជីថ្មីនេះអ្វីដែលយើងគិតគឺថាយើងបន្តដោយដែលក្រុងក្នុងការវិភាគគឺសួរ PTCW 816 2ថ្ងៃបន្តមកទៀតចាប់ផ្ដើមដូចនៅថ្ងៃពហុBut that we will break up. We suggest breaking up instead of 9 consecutive days. គឺថាកុំសួរដល់9ថ្ងៃគឺយើងផ្អាកទៅជា5ថ្ងៃហើយចាប់ផ្ដើមនៅថ្ងៃពហុឡើងដល់ចាប់ផ្ដើមពីថ្ងៃពហុហើយបន្តមកទៀតចាប់ផ្ដើម4ថ្ងៃទៀតគឺយើងពន្យារលហូតដល់ផ្នែករបស់សម្អាតផ្ទៃក្នុងខ្ញុំគិតថាប្រហែលជាយើងអាចផ្អាកសំណើទៅនឹងសប្តាហ៍ចុងក្រោយនៃខែមិថុនាមុនពេលយើងសម្រាកខ្ញុំគិតថាព្រះញ្ញាទទួល2ថ្ងៃមេតាវីការពារក្តីទទួល2ថ្ងៃហើយអង្គជំនុំជំនះអង្គជំនុំជម្រះទទួលបាន1ថ្ងៃដើម្បីសាកសួរខ្ញុំគិតថាយើងធ្វើ5ថ្ងៃបែបនេះហើយ4ថ្ងៃនៅសល់សម្រាប់ដូចheard at the end of the purges គឺនៅផ្នែកចុងក្រោយនៃការបោះសម្អាតផ្ទៃក្នុងធ្វើដូច្នេះគឺយើងអាចផ្ដល់ពេលវេលាទៅដល់បុគ្គលិកដែលធ្វើការងារទៅលើបញ្ជីថ្មីរបស់កសចសគឺបានន័យថានៅពេលដែលយើងទៅដល់ផ្នែកចុងក្រោយនៃការបោះសម្អាតផ្ទៃក្នុងយើងអាចកោះហៅដូចត្រឡប់មកវិញបានទៀតហើយ
Young put up the ability to pick and some tank feet, high pitch, high, but on the young art suit, then now the loop and had the art card, change people and cheer, but cause such or so. The Sada came in people here and made him jump. Tim Katani, could you wear the young Iman thought of not kind of table tea? The young put up the ability, then play a yard, then made a week up here today, and maybe not made the late actors out May. High column page of Mukanina, could you know when talk and is some kind of bottle like a name, man thought the muck did. Anticipating the defense response that We need to be a bit of a This month, the next week, The court has raised the case in a row, so the other advantage of this is the co-prosecutors ខ្ញុំគិតថានេះជាចម្លើយតបរបស់ព្រះអញ្ញាហើយខ្ញុំរីករាយនឹងឆ្លើយតបនៅសំណួរណាទៀតប្រសិនបើមានអរគុណជាបន្តនេះប្រាប់លោកអាចារ្យជួនទៅក្រុមសហមន្ត្រីនៅមុខតំណាងដើមរឹងរដ្ឋប្រនីដើម្បីមានឱកាសធ្វើសារណាតបទៅនឹងសំណើសុំទាំងពីររបស់ក្រុមសហមន្ត្រីការពីក្តីលោកនួនជាដែលបានលើកឡើងហើយនឹងបានធ្វើកំណត់បង្ហាញសង្ខេបរួចហើយអមមែនមែននេះសូមជឿញ Je vous remercie, Monsieur le Président, et bonjour à tous. Sur la première requête de la défense de Nguyen Chia quant à l'admission de documents sur la base de la règle 87.4, nous n'avons pas d'objection particulière et nous nous en rapportons à l'appréciation de la Chambre. Quant à la deuxième requête de la défense de Nguyen Chia, je souhaiterais formuler les courtes observations suivantes. Le 12 mai dernier, la Chambre a rendu une décision prévoyant un ajournement d'une semaine pour permettre à la défense, mais aussi aux autres parties, de vérifier ou de formuler des observations et des documents. Trois types de documents devaient être vérifiés pendant cette période d'ajournement. La nouvelle liste de prisonniers établie par le bureau du juge d'instruction, l'ensemble des documents ayant servi de base à l'établissement de cette liste, le nouvel album photo fourni par DICICAM, et puis, par cette décision, la Chambre permettait à la défense de Nguyen Chia de préparer de nouvelles observations pour clarifier certaines demandes préalablement faites par la défense. La question que nous nous posons aujourd'hui, c'est de savoir si, dans ce temps de une semaine, la défense, mais aussi, dans une certaine mesure, les parties civiles ont été en mesure de réaliser ces différentes tâches, et notamment de vérifier et d'étudier la nouvelle liste du bureau des juges d'instruction, l'ensemble des documents qui ont servi à l'établissement de cette liste et le nouvel album photo de DICICAM.
La remarque que je souhaiterais faire sur ces documents, c'est qu'il existe un réel problème sur les documents qui ont permis l'établissement de la liste des prisonniers du bureau des co-juges d'instruction. Et je peux dire aujourd'hui que certains des documents qui ont été admis par la Chambre et qui forment la base de cette liste ne sont pas accessibles à l'heure où nous parlons, ne sont pas accessibles sur Zaïlam. La défense n'est pas en mesure de vérifier ces documents, mais aussi les parties civiles ne sont pas en mesure de vérifier ces documents. Donc, tant qu'il n'y aura pas un lien de fait entre l'ensemble des documents qui ont été admis par la Chambre et Zaïlab, les parties ne seront pas en mesure de vérifier les documents qui ont formé la base. Donc, ce problème technique est réel. Il peut éventuellement avoir des implications en termes de temps. Et sur ce point précis, nous nous en rapportons à l'appréciation de la Chambre pour qu'elle trouve les moyens techniques, humains, qui permettraient de résoudre ce problème de la manière la plus rapide possible pour qu'ils puissent tous, de manière effective, vérifier les documents qui ont été admis et qui servent de base à cette nouvelle liste qui est importante pour la défense, qui est importante pour le procureur, mais qui est aussi importante pour les avocats des partis civils. Nous avons un certain nombre de parties civiles, de parties civiles dont des proches sont décédés à S21. Cette nouvelle liste de CIJ constitue aussi pour nous un instrument extrêmement important. Et bien évidemment, nous souhaiterions être à même de vérifier l'ensemble des documents qui forment la base de cette liste sur la proposition concrète qui vient d'être faite par les coprocureurs. Nous avons évidemment, il m'a été impossible d'en discuter avec mon co-avocat principal et les avocats, donc à ce stade, je m'en rapporte à l'appréciation de la Chambre sur la façon d'organiser le témoignage des témoins à venir pour que les parties vérifient l'ensemble des documents de la liste et que le procès puisse se dérouler de manière la plus rapide possible. Je vous remercie. អង្គជំនុំជម្រះសូមគោរពអង្គជំនុំជម្រះសូមជម្រាបសួរភិក្ខុទាំងអស់និងសាធារណជនតេតតងទៅនឹងសំណើរបស់លោកនួនជាតេតតងនឹងឯកតាឯកសារពីបន្ថែមទៀតនោះគឺខាងក្រមវេទវិការពីក្តីលោកខៀវសំផនពុំមានការជំទាស់ទៅនឹងការដាក់ឯកសារទាំងពីរនេះទេហើយចំពោះការស្នើសុំពេលវេលាបន្ថែមយើងដូចបានឆ្លើយតបទៅនឹងអង្គជំនុំជម្រះ កាលពីលើកមុនតាក់ទងនឹងការស្នើសុំពេលវេលាយើងបានគ្រប់គ្រងក្រុមមេធាវីលោកនួនជារួចហើយហើយនៅពេលនេះយើងក៏នៅគ្រប់គ្រងលោកនួនជាដដាលតាក់ទងទៅនឹងការស្នើសុំពេលវេលានេះដោយហេតុថាយើងមានពេលវេលាមិនគ្រប់គ្រាន់ក្នុងការធ្វើការងាររបស់យើងឲ្យមានប្រសិទ្ធភាពទេមេធាវីនំមុក ដើមម្ដងរដ្ឋប្រវេណីបានលើកអំបញ្ញមិញអំពីការងារមួយចំនួនដែលត្រូវបានដាក់បញ្ចូលថ្មីថ្មីជាពិសេសគឺតាក់ទងទៅនឹងឯកសារបញ្ជីរបស់សហប្រិយអញ្ញាតាក់ទងនឹងសម 61 ហើយយើងក៏ត្រូវការសិក្សាទៅលើឯកសារតាក់ទងនឹងជើងឯកផងដែរដែលតាមការណែនាំរបស់អង្គជំនុំជម្រះហើយជាពិសេសទៀតគឺសំណើរបស់សហប្រិយអញ្ញាដែលមានលេខ E316 ក្រៅពីនេះគឺឯកសារថ្មីៗចូលថែមទៀតយ៉ាងច្រើនដែលត្រូវប្រើប្រាស់ពេលវេលាដែលអង្គជំនុំជម្រះបានផ្ដល់ឲ្យសម្រាប់ការសិក្សាទៅលើការសួរសាក្សីពីបន្ថែមចុងក្រោយនេះគឺសាក្សីដូចនឹងសាក្សីមួយផ្សេងទៀតនោះហើយការប្រើប្រាស់ពេលវេលានេះដែលយើងត្រូវធ្វើការជាបន្តនេះធ្វើឲ្យយើង
mình miên pe về liệt cục quan không cả sắc xa từ lư ai cả xa tiệt tô nâng xạ xây robot đốt nâng xạ xây mình đẹp xây tiệt để cho biết phần nâng sau một hình muôn nịt tê đôi chân này ca sna xong pe về liệt robot cầm mê thì vì ca biết cái đấy ní cứ chỉ ca chạm bách hơi vì chỉ đường xong sọp sầm rạp aoi លោកខៀវសំផនរៀបចំឯកសារក្នុងការការពារខ្លួនតាមផ្លូវតុលាការនេះប្រកបដោយប្រសិទ្ធភាពបានដោយឡែកចំពោះការលើកឡើងរបស់សហប្រជាជាតិតាក់ទងទៅនឹងការបំបែកសាច់រឿងតូចតូចទៀតរបស់ដូចនៅពេលដែលដូចបកតសិក្ខាកម្មនេះគឺយើងយល់ថាវាហាក់ដូចជាពុំមានភាពច្បាស់លាស់នៅឡើយទេដោយហេតុថា យើងបានបំបែករឿងក្តីនេះក្នុងរឿងក្តីសូនសូនពីរនេះយើងបានបំបែកជាសាច់រឿងតូចតូចរួចទៅហើយគឺមានចំណុចផ្សេងផ្សេងហើយបច្ចុប្បន្ននេះយើងកំពុងតែសួរដេញដោលទៅលើករណីដែលពាក់ព័ន្ធនឹងសម 21ដូច្នេះការបំបែកតូចតូចទៀតវាត្រូវឲ្យយើងរៀបចំការសិក្សាជាថ្មីអំពីរបៀបនៃការធ្វើការរបស់យើងផងដែរ ខ្ញុំហាក់ដូចជាមិនមានភាពច្បាស់លាស់ចំពោះសហប្រជាជាតិបានលើកឡើងអំពីដែលថាការស្នើសុំពេលវេលាផ្អាកមួយរយៈនៅពេលដែលសហប្រជាជាតិធ្វើការសួរដេញដោលចប់ហើយទើបផ្ដល់ពេលវេលាក្រោយឲ្យក្រុមមេធាវីការពារក្តីធ្វើការសួរដេញដោលទៅលើសាក្សីដែលតាក់ទងនឹង 21នេះដែលនៅសេសសល់នេះ ថាជាការប៉ះពាល់ដល់សមភាពក្នុងការសិទ្ធិក្នុងការទទួលបាននៅសមភាពក្នុងនីតិវិធីជំនុំជម្រះនេះនោះទេពីព្រោះថាសហប្រជាជាតិមានភារកិច្ចក្នុងការបង្ហាញភស្តុតាងក្នុងការរៀបចំក្តីរបស់ខ្លួននេះរួចរាល់អស់ទៅហើយបើសិនជាសហប្រជាជាតិមានចំណុចមួយថាមិនមានភាពច្បាស់លាស់ចំពោះ ការរៀបចំសំណុំរឿងរបស់ខ្លួននោះទៅត្រូវថាសុំពេលវេលាផ្អាកឬក៏ដូចថាគ្រប់គ្រងសំណើរបស់មេធាវីលោកនួនជាដូចនោះដែរក៏ប៉ុន្តែបើសិនជាសហប្រជាជាតិបង្ហាញថាហាក់ដូចជាវិជាការប៉ះពាល់ដល់សិទ្ធិរបស់ភាគីក្នុងការទទួលបាននូវសិទ្ធិសមភាពចំពោះមុខតុលាការនេះជាពិសេសទាក់ទងនឹងការប្រើប្រាស់ពេលវេលានេះគឺមិនសមស្របទេពីព្រោះថា បញ្ហានេះអង្គជំនុំជម្រះក៏ធ្លាប់បានអនុវត្តកន្លងរួចមកហើយដែរជាពិសេសនៅក្នុងសាក្សី TCW 1000 ដែលអង្គជំនុំជម្រះបានផ្ដល់ឱកាសឲ្យសហប្រជាជាតិធ្វើការសាកសួរមុនហើយក៏មានការផ្អាកហើយក្រោយមកទើបផ្ដល់ឱកាសឲ្យក្រុមមេធាវីការពារក្តីសួរដេញដោលចំពោះសាក្សីរូបនោះ ដូច្នេះការអនុវត្តបែបនេះវាអាចសំស្របទៅនឹងករណីដែលមានភាពស្មុគស្មាញជាពិសេសសាក្សីជំនាញឬក៏សាក្សីដូចជាករណីដូចនឹងសម 21ដែលមានឯកសារជាប់ពាក់ព័ន្ធយ៉ាងច្រើនដូចនោះដែរដូច្នេះយើងខ្ញុំគ្រប់គ្រងនៅពេលវេលាបន្ថែមសំស្របបំផុតសម្រាប់ឲ្យក្រុមមេធាវីការពារក្តី អាចធ្វើការសិក្សាទៅលើសំណុំរឿងរបស់ខ្លួននិងឯកសារដែលជាប់ពាក់ព័ន្ធទៅនឹងដំណើរការសវនាការនាពេលនេះឲ្យមានប្រសិទ្ធភាពផងដែរដូច្នេះពេលវេលា 3 សប្តាហ៍នៃការស្នើសុំរបស់ក្រុមមេធាវីលោកនួនជានេះគឺជាការសំស្របបំផុតសម្រាប់ឲ្យយើងអាចរៀបចំឯកសារនិងការធ្វើការសិក្សាទៅលើបញ្ហាទាំងអស់នោះបានមានប្រសិទ្ធភាពល្អបាទសូមអរគុណ Can I just ask the question to the prosecution? Decides not to go with the suggestion, would you still be ready to proceed?
with the original schedule, or at least with the schedule that has stoic in one. We will always do our best as proceed when you decide to bring the witnesses in. Okay. What I'm saying is that both sides can benefit from this list. And if sort of delay, hai bơ sân nạc dương trâu ca pun dĩa cứ tha thôi mất ơi vì miền tôi dạp hiệp tiàng song kháng dương cứ nhóm triêm lạc nạc đôi cho đó hai nó bê nà để ông chùm kia ơi cứ nhóm chạp đám tăng xâm nua tô căn đôi bần tên bơ sân nạc chức nhóm miền bê bê lê bần thay nô my point is that there shouldn't be an advantage for one side nhóm cứ thật thôi dàng nà cứ đôi cùng ơi tài miền ảnh thạp rồi tài phía kì tài mở kháng xâm rạp xu tô căn xạ xây ហើយយ៉ាងណាគឺថាត្រូវអនុញ្ញាតគួរអនុញ្ញាតឲ្យយើងខ្ញុំអាសវនាការនេះពេលមានពេលវេលា3សប្តាហ៍ Yes, thank you, Mr. President. Let me reply first to the prosecution has said in relation to the upcoming witness. Certainly not our intention to documents. Call me long about young young, some other two joke. I can sign this document. Young Kyum Jill Coin Task. I sign Niku, no Kunong, some numbering so so mui. We're not yet admitted as E3. One time and done matter told you to Twitch Ikasa, Lachi Ikasa, by no light day. The Chip 90p, Nason, some hour about young Kyumni. Components of this compilation. Have already been admitted. គឺថាផ្នែកខ្លះនៃឯកសារនេះគឺថាបានទទួលយកដាក់ក្នុងសំណុំរឿងហើយខ្ញុំសូមទោសផងដែរបើសិនណាជាមានភាពច្របូកច្របល់ពាក់ព័ន្ធទៅនឹងកម្រងឯកសារដែលលើកឡើងនេះតេតងទៅនឹងការលើកឡើងរបស់សាព្រេញាពាក់ព័ន្ធទៅនឹងសំណើរបស់យើងខ្ញុំសូមឲ្យពិចារណា Let me respond by saying that I first raised the issue. The OCIJ just simply created some sublists. Defense should have been able to. ក៏ប៉ុន្តែឥឡូវនេះយើងខ្ញុំកំពុងតែថត់នៅក្នុងដំណើរការមួយពាក់ព័ន្ធទៅនឹងការពិនិត្យឃើញពិនិត្យទៅលើឯកសារទាំងអស់នេះក៏ដូចជាភាពចាំបាច់សម្រាប់ភាគីទាំងអស់ដើម្បីពិនិត្យទៅលើឯកសារដែលបានកំណត់ឡើងថាមានសារៈសំខាន់ដើម្បីទៀងទាត់ឯកសារទាំងអស់នេះឲ្យបានត្រឹមត្រូវ Having said that, it also doesn't apply in this particular case.
The problem, one of the main problems, is that prosecution already had all its time to examine the documents, to examine the witnesses, to examine the witnesses. Question, do you... Then have a pause, and then it is up to the defense to understand the right of the huge advantage prosecution already had in relation to S21 and Luke. They started 2006 with the right examination for investigation. In addition, what we have suggested is something which is common practice at the ICTY. In relation to particularly important witnesses, doing a count of all defense lawyers, all defense team consultants, that makes a lot of sense. I have no opportunity to discuss any matters in case 4 defense. I will never do such a thing. So just counting how many prosecutors there are on one side and how many lawyers and defense consultants on the other side, truth of the matter is that I am not here standing asking questions, and hopefully at one point can be replaced once or twice by a senior legal consultant. At the end of the day, prosecutors asking questions to various witnesses. Summarizing, we maintain our request. I do not have to be in court, but I can actually. Thank you, Mr. President. Answering the first question, no, the full 3 weeks after examination was next witness and the two weeks that
or 1 week that was granted should not be included in those 3 weeks. Secondly, yes, the pause in between. Yes, yes, we do need a pause. But young khnyom trou ka pel chop samra tae mdaong lok prathean ke tha mon trou tae ka tang samnu sak sai pek pon te nang ka bos samat avai nu te ke tha mon trou ka oy mien kech damna ka ni te bto te tiet te som phak mue riyak san. Just a few points in response to various comments here. On the technical issue, the documents, the new underlying lists are not available under the three numbers, but I believe that they are available if you search the ERN names on the shared serial drive. I think the ocean recognized that they were able to download them. So I think that the technical issue of the civil parties are referring to, it's just a matter of searching by the ERN on the shared material drive rather than searching by the three numbers. The second, we are not aware of any precedent at the ICTY. Internal purges is an issue we've been dealing with in every segment of this trial. Every segment of this trial, the issue of purges of the rest of the project's defense scheme, Mr. Kope, when examining witnesses, worksite witnesses, undertakers, spends usually at least time questioning witnesses on issues of purges, alleged treason, traitors, and arrests. So I don't understand that they need any need. The examination of Doik, To say that they did not examine Doik already about S-Mind. In terms of case 001, I didn't work on that. Our principal lawyer, you'll recall, was Bates. He left at the end of that proceeding. So to suggest that myself and most of the other lawyers have some advantage over the defense is simply false. Last, I forgot to mention this. With respect to the next witness to TCW 816, we recognize that that is a witness who also has some knowledge of the list. So we also propose or suggest that the trial chamber be open to an additional day later at the end of the third segment. If either the prosecution or the defense, after going through the new list, feels that they have additional questions for TCW 816, we think it would be reasonable to bring that witness back for one additional day. If either side feels that they have additional questions for TCW 816, we think it would be reasonable to bring that witness back for one additional day.
Merci, Monsieur le Président. Juste de courtes observations en réponse. Tout d'abord sur le problème technique. J'ai demandé à mon équipe de vérifier. À dire que tous les documents ne sont pas disponibles à l'heure où nous parlons sur le shared material drive, le SMD. Et qu'un nombre conséquent de documents ne sont toujours pas liés à Zilab, ce qui retarde considérablement les recherches. Donc ça, c'est l'état actuel des problèmes techniques à l'heure où nous parlons. Sur la proposition de l'équipe de la défense de Nunchia d'avoir une première partie consacrée à l'examen par les procureurs. Et j'imagine d'ailleurs les parties civiles et une deuxième partie par la défense. Je rappelle que nous sommes dans un système de droit romano-germanique, qu'il s'agit de témoins de la Chambre, il ne s'agit pas de témoins de l'accusation ou de la défense. Il n'y a pas d'examination in chief ou de cross-examination ici. Il s'agit de témoins de la Chambre qui sont entendus par les parties. Les parties posent des questions en continuité. Je sais bien qu'il y a un glissement permanent de cette Chambre de vouloir tirer toujours la procédure vers un système de commandement. Je pense vraiment que c'est une erreur. Il n'y a pas d'examination chief, il n'y a pas de cross-examination. Ce sont les témoins de la Chambre et il me semble dans l'intérêt de la manifestation de la vérité que les témoins soient entendus en continuité. Et questionnée par les procureurs, les parties civiles, la Chambre et la défense. Encore une fois, nous sommes dans un système radicalement différent de celui qui prévaut au TPY. Je vous remercie. จำเลยนั่งเอกสารชื่อประสมพวนจำนวนสายสมบัติอันนั้นลองตามไปเทียนจัดตบใบนั่งจัดสมบัติบุญได้บรรดาการพิจารณาปีปอนด์ดอกผมมวยเอกสารอีใบรอยดอกผมบุญสลักสายสมบัติให้ในทางที่ดอกมวยเข้าอุตภีร์ชนะปีปอนด์ดอกผมมวยมีตัวปีการพิจารณาคือสมพวนบ้านธนาสมบุญเยี่ยเปิลลงการชลอยตอบแต่นั่งสำนักนี้เราดอกทางที่ดอกใบใครมีธนาชนะ ปีปอนด์ดอกผมมวยเอกสารอีใบรอยดอกผมบุญสลักสายสมบัติให้ในทางที่ดอกมวยเข้าอุตภีร์ชนะปีปอนด์ดอกผมมวยมีตัวปีการพิจารณาคือสมพวนบ้านธนาสมบุญเยี่ยเปิลลงการชลอยตอบแต่นั่งสำนักนี้เราดอกทางที่ดอกใบใครมีธนาชนะ ปีปอนด์ดอกผมมวยไอกระซ่าอุปสมปวนจำนวนสายสมเปิลนุ๊กเมียนกำหนดให้ดับจำเลยสะใสนั่งไอกระซ่าอุปสมปวนจำนวนสายสมเปิลนุ๊กเมียนกำหนดให้ดับจำเลยสะใสจำนวนปรุงเปิลได้บ้านได้เปียปวนนั่งอังให้มันตีสนสกซอมาเผยมุ้ยให้ได้อังจำเรียกกับปงแต่เพื่อสำนักการะหดมาตัวนั่งสับไงนี่โดยซาแต่เพียบบรรทอนในสำนักสมเอาแต่ตัวยกไอกระซ่าถึงนี่นั่งนำไปเอาอังจำเรียกเมียนมูลฐานกรุ๊ปกรอนของการพิจารณาสำหรับหรือสำนักสมถึงนี้ บ้านองค์จำเริญบ้านเมียนบ่มนองสำหรับสารนาชลอยตอบระบบเพียกีตัวมอดเพียกีในนี้แต่เลยสำนักสมระบบสถาปัตยะถึงสร้างแต่มาดองให้เพียกีในมือในมือเมียนเดียเปิลมาเพย์ในตีให้ประเจดบงนี่คือพอเราวิธีการจุนเตอร์กรมธรรมดาวีนมุกตำนางดาวมาดังรับผลนี้นำไปเมียนอกะเพื่อการกอดถุงกอลหรือกอดตอบแต่หนึ่งสำนักสมระบบสถาปัตยะ Merci, Monsieur le Président, et je serai très bref puisque nous en remettons à l'appréciation de la Chambre quant à cette requête.
Thank you, Mr. President. We have no observations. ដែលជំនួសឲ្យសក្ខីកម្មផ្ទាល់មាត់ពាក់ព័ន្ធនឹងផ្នែកមួយចំនួននៃការជំនុំជម្រះសាលាដំបូងស្នើសុំពន្យាពេលឆ្លើយតបទៅនឹងសំណើនេះគឺ E316 លើ1ជាអាចយើងបានស្នើសុំពន្យាពេលនៃការចាប់ផ្ដើមកិច្ចរយៈពេលឆ្លើយតបរហូតមកដល់ត្រឹមថ្ងៃនេះមានន័យថាជាថ្ងៃចុងក្រោយនៃថ្ងៃផ្អាកការជំនុំជម្រះរបស់អង្គជំនុំជម្រះនៃយើងបានទទួលដើម្បីឲ្យពួកយើងមានឱកាសត្រៀមរៀបចំសម្រាប់សាក្សីពីអ្នកចុងក្រោយគឺពា
Ong chum chum rea, nơi tai, pum tuan sam rach, lư sam nao chong krao yi robo, saha bria nha, da miên lê ai ka sa, y bay roi dop pram buon, lư sam sap pram mui. Prophet đôi khi này đại ban đắc ca pi pram mui khai mún, hai đại dương ban chlai top pram khai rui mok hai nu. Đại hát đại dương pum ai thua ở bay krup yang ban khnong pel tai mui, khnong rui yap pe klay. Dương ban đo ati phiếp từ lời ca riêp chom xạ xây đã trở mọc đo xạ khai cắm bẹp bọn nâng mình tì xa mọc phẩy mùi. Được chứ nế, nơi thay ní dương xôm chlai tóp tư nâng xâm na xạ bìa nhá lịch ai kia xa y bay rồi đọc rằm buôn lưu xa xa phẩm phí đòi dương bộng ban an tiếng sông nơi ai kia xa thâm mây tiếng ớ đài xạ bìa nhá on trả chiến ban xa nà ở xóm đạp bằng chú chia phó tăng khăn ông xâm nông rương đủ tê. Mặc dù thay ní, dương bùng miên lát tập hiếp bị nứt ở bàn trăm trời, nơi ai cả xa tiếng đọc rộng buồn, để trời bàn đạp bằng hành, đó bộ dương ca bì bê môn nô đài. Ní miên này thà chỉ rươi rươi, kỳ tay anh ta ai dương thơ ca khăn ông xâm thàn lập hiếp bình toán, đài việp tươi nâng phó bà giói và bỏ côn khá đầy. Hãy đủ chứ này, dương xôm chùm toa tư nâng cô ca đã đầm râu ao chlai tóp chàng sông tên nâng xâm ná xông rô bò xạ bìa nhá. Lực lên tay cầm nót hết đập chầm lai chàng phạm pi rô bò xạ xây đã trở bàn có hái. Rước có thọ bàn phát đo xạ khai cam rụi hái. Cứ miên ai kia xa lệch riêng trong ai kia xa lệch mập hay phạm bấy xam phạm pi xam phạm bấy xam phạm bốn xa sấp xa muối nâng sai sập bẫy nơi ông bà sầm poan y bay rồi đập rầm buồn lơ sai sập rầm pí chật pí ai cả sa sai sập xây tiết để trở ban sanh sống bầm ban bầm pình nơi rol lẽ khăn nia nia để miền trái khi nông vị thiên bảy sập rầm pí buồn nâng bảy sập rầm pí bảy nơi vị thiên tây khi nông nội tề to tới nít chấm sôm bằng hai pì mua là hai tu tư mua chấm nuôn nơi ca chấm to rồi bò dướng hai bản tỏ mọc khiêm nâng lớp vì ca chùm tỏ chạy lẹ tờ lơ ai cả xa mùi chùm nuồn. Tì mùi tẹ tôn tờ nâng phiếp dư dào. Trong cả tha khăn tì bàm pi nây xâm ná xóm xa hạ bìa nhà ơn trả chết bạp dương tha khluôn bàn xa ná xóm ca ơn nhát pi xa hạ chạy cọm xơm bằng kết đảm bệnh đã bằng hai anh ai cả xa tiền sai sắp làm bình đi tam bởi dạ xâm ná chùm nuôn bàm bì chân lọc bì thay tì đọc bàm muối khai mỹ nia chân nam bì bọn đọc bàm đo thay tì mập hay bàm khai mê xa chân nam bì bọn đọc bàm muối dương tam cầm nọ xâm có chương tùm bò lịch đọc bì xâm ná xông chùm nuôn bàm muối khăn ông chùm nào xâm ná xông tiền nút trợ bàn đặn nơi chân nằm bì bọn đọc rám hơi xâm ná xông tì bàm bì trợ bàn đặn nơi thang ai tì mập hay bàm khai mê xá chân nằm bì bọn đọc rám mùi nơi trọng cả thạc hàn tì bàm bì đọc đà nữ xa hạ bì ai nhá bình chế thả xa hạ chá cọm sư bằng kết bàn xâm rách ai cập hiệp tam xâm ná tiếng nút nơi thang ai tì đọc rám bì khai thân nú chân nằm bì bọn đọc rám ngày tì mà phê pram khai mẹ cả chân nằm bì bọn đọc rằm muối ngày tì mà phê pram buôn khai mẹ cả chân nằm bì bọn đọc rằm muối nâng nơi ngày tì mà phê pram khai mê xa chân nằm bì bọn đọc rằm muối bởi dung tam cầm nót xâm qua chương tùm bò lịch đọc bầy sẽ kết đây xâm rách cho ngày tì mà phê pram khai mê xa chân nằm bì bọn đọc rằm muối bàn chlai tóp tư nâng xâm ná ở rộ bò xa bìa nhá cho khi nông thang ngay tại mùi, hơi đại ca bất tư xâm ná nút bẹp bọn tại ai cả xa mùi bọn nọ. Khi nông xâm ná xóm rồi bọc luôn, khi miên gần lại nà mùi đại xa bìa nhá bàn bình dô thà. Hết ở vây bàn chỉ khuôn rung trăm rồi hốt, đọt đàm khai ô xì phía chân nàm bì bọn đọc rồi mùi, tớ bàn khuôn xâm ná xóm. Ai tụi tôi dốt thua chìa phỏ tàng nấu ai cả xa tiền xa xa bọn mùi, khả nạ đại khuôn,
ban dung yang chaba, be Igasat yang noo. High cluan bans na som an in yat. That bang hang, nudge nam peep on the pram. High the cluan ban to tool car an yat noo. Yang you no kai makarach nam peep on the pramui. Look like that Igasa mui, that you come with tot nickas na som. Nung chum light top jotting item of pay pram. Kai mesa, nam peep on the pramui. សហប្រិយញ្ញាបានស្ដែងឲ្យឃើញយ៉ាងប្រជាក់អំពីភាពខ្វះការប្រុងប្រយ័ត្ននេះភាពខ្វះការប្រុងប្រយ័ត្ននេះកាន់តែត្រូវបានបង្ហាញឲ្យឃើញច្បាស់ថែមទៀតតាមរយៈការដែលសហប្រិយញ្ញាទើបតែស្នើសុំនាពេលនេះឲ្យទទួលយកជាភស្តុតាងនៅកំណត់ហេតុស្ដាប់ចម្លើយសាក្សីដែលខ្លួនបានស្នើសុំក៏ហៅហើយដែលសាក្សីទាំងនោះ បានមកផ្ដោតសក្តិកម្មនៅក្នុងពេលប៉ុន្មានសប្តាហ៍ចុងក្រោយនេះពាក់ព័ន្ធនឹងប្រធានបទមន្ទីរស.21ខណៈដែលសហប្រិយញ្ញាបានដឹងថាអង្គជំនុំជម្រះបានសម្រេចស្ដាប់ចម្លើយសាក្សីទាំងនោះតាំងពីថ្ងៃទី7ខែមីនាឆ្នាំ2016មកម្លេះទី2 ឯកសារស្នើសុំពមៀនប្រយោជន៍ក្នុងការស្វែងរកការពិតភាកច្រើននៃសំណើរបស់សហប្រិយញ្ញាគឺចង់សុំឲ្យទទួលយកធ្វើជាភស្តុតាងនៅកំណត់ហេតុស្ដាប់ចម្លើយសាក្សីជំនួសឲ្យសក្តិកម្មផ្ទាល់មាត់ហើយដែលអង្គជំនុំជម្រះត្រូវបានសន្មតថាបានផ្ដល់តម្លៃ ជឿជាក់បានតិចតួចបំផុតតែប៉ុណ្ណោះចំពោះកំណត់ហេតុស្ដាប់ចម្លើយទាំងនោះគឺមាននៅក្នុងសាក្រម E313 កថាខណ្ឌ 44 និងកំណត់សម្គាល់ជើងទំព័រលេខ 94 សហប្រិយញ្ញាបានត្រឹមតែលើកឡើងពីភាពពាក់ព័ន្ធនៃកំណត់ហេតុទាំងនោះតែពុំបានពន្យល់ថាហេតុអ្វីបានជាការទទួលយកកំណត់ហេតុទាំងនោះ មានប្រយោជន៍ជាពិសេសដល់ការស្វែងរកការពិតនោះទេហេតុអ្វីបានជាទទួលយកកំណត់ហេតុស្ដាប់ចម្លើយទាំងនោះដែលមានតម្លៃជឿជាក់តិចតួចបំផុតក្នុងដំណាក់កាលជំនុំជម្រះបានមួយចំនួនធំនេះពិតជាសំខាន់និងចាំបាច់ខណៈដែលកំណត់ហេតុរាប់ពាន់ផ្សេងទៀតពាក់ព័ន្ធនឹងប្រធានបទដូចគ្នាមានរួចស្រេច ក្នុងសំណុំរឿងស៊ុនស៊ុនពីទៅហើយនោះប្រសិនបើផុសតាំងទាំងនោះពិតជាមានសារៈសំខាន់ខ្លាំងដូចនេះក្នុងការស្វែងរកការពិតនិងសម្រាប់ផលប្រយោជន៍យុតិធធម៌នោះហេតុអ្វីបានជាសហប្រិយញ្ញាពុំស្នើសុំឲ្យកោះហៅសាក្សីទាំងនោះមកឆ្លើយបំភ្លឺចំពោះមុខអង្គជំនុំជម្រះផងសរុបមកជាលក្ខណៈទូទៅ សំណើរបស់សហប្រិយញ្ញាពុំមានពុំបានបំពេញនៅរាល់លក្ខខណ្ឌដែលមានចែងនៅក្នុងវិធាន 874 នៃវិធានផ្ទៃក្នុងនោះទេចំពោះលក្ខណៈដោយឡែកវិញខ្ញុំសូមលើកជូននូវឯកសារមួយចំនួនទី 1 គឺឯកសារពាក់ព័ន្ធនឹងមន្ទីរស.21 ឯកសារដែលយើងពុំជំទាស់ គឺមានសហប្រិយញ្ញាបានដាក់ក្នុងប្រភេទមន្ទីរស.21នៅឯកសារចំនួន 5ដែលសុទ្ធតែជាចម្លើយមុនរបស់សាក្សីដែលធ្លាប់មកឬដែលនឹងមកដល់សក្តិកម្មយើងធ្លាប់បាននិយាយក្នុងសំណើសុំពន្យាពេលរបស់យើងរួចមកហើយថាដោយសារតែហេតុផលនេះយើងពុំជំទាស់នឹងការទទួលយកឯកសារទាំង 5 នោះទេ ឯកសារទាំង2ដែលត្រូវបានកំណត់អត្តសញ្ញាណដោយអង្គជំនុំជម្រះបានកំណត់អត្តសញ្ញាណឯកសារ2ផ្សេងទៀតដែលអាចពាក់ព័ន្ធនឹងមន្ទីរស.21ដូច្នេះយើងសន្មតថាឯកសារទាំងពីរនេះជាគឺជាឯកសារឋិតក្នុងលេខរៀង 31និង 32នៃឧបសម្ព័ន្ធ E319
ើ 47.2 ដែលសហព្រះអញ្ញាបានចាត់ចំណាត់ថ្នាក់ ឯកសារទាំង 2 នេះ ក្នុង ប្រភេទ ទួលនីតិ ជួនជាប់ចោត យោងតាមការ អាន សេចក្តី សង្ខេប របស់ សហព្រះ អញ្ញា ឯកសារទាំង 2 ទំនង ជា លើក ឡើង ពី អង្គ ហេតុ មួយ ចំនួន ដែល សហចក្រម ស៊ើប អង្កេត ពុំ បាន ស៊ើប សួរ ក្នុង សំណុំ រឿង 002 ដូច្នេះ យើង ជំទាស់ នឹង ការ ទទួល យក ឯកសារទាំង 2 នេះ ផង ដែរ ដោយសារមូលហេតុគ្មានភាពពាក់ព័ន្ធដូចមានចែងក្នុងវិធាន 87.3 ក នៃវិធានផ្ទៃក្នុង ចំពោះឯកសារដែលពាក់ព័ន្ធនឹងខ្មែរក្រោម ក្នុងកំណត់សម្គាល់ជើងទំព័រលេខ 2 នៃសំណើ E319 លើ 47 សហព្រះអញ្ញាអន្តរជាតិបង្ហាញថា ខ្លួនបានស្នើសុំឲ្យទទួលយកឯកសារពាក់ព័ន្ធនឹងខ្មែរក្រោម ដោយសហព្រះអញ្ញាបានកត់សម្គាល់ពីសេចក្តីសម្រេចមួយរបស់អង្គជំនុំជម្រះ ដែលបានរំលឹកថាអង្គជំនុំជម្រះមិនត្រូវបានស្នើសុំឲ្យពិនិត្យបញ្ហានេះនោះទេ តែអង្គជំនុំជម្រះយល់ឃើញថា ក្នុងករណីមួយចំនួន ឯកសារប្រភេទដូចនេះ អាចមានភាពពាក់ព័ន្ធ ក្នុងសារណាមុន គឺឯកសារ E319 លើ 40 កថាខណ្ឌ 6 សហព្រះអញ្ញាអន្តរជាតិបានបញ្ជាក់ថា ខ្លួនមិនបានដាក់បង្ហាញភស្តុតាង ដោះបន្ទុកពាក់ព័ន្ធនឹងការរំលោភនៅក្រៅបរិបទនៃការរៀបចំនៃការរៀបការដោយបង្ខំនោះទេ ដោយសារតែអង្គជំនុំជម្រះមិនត្រូវបានប្តឹងឲ្យពិនិត្យអង្គហេតុនេះ ក៏ប៉ុន្តែ ដូចគ្នានឹងករណីខ្មែរក្រមនេះដែរអង្គជំនុំជម្រះធ្លាប់បានពិចារណាឃើញថាទោះបីជាខ្លួនមិនត្រូវបានសុំឲ្យពិនិត្យអង្គហេតុទាំងអស់នោះក៏ដោយក៏ក្នុងករណីមួយចំនួនភស្តុតាងទាំងនោះអាចមានភាពពាក់ព័ន្ធផងដែរគឺមានឯកសារលេខ E348-4 កថាខណ្ឌ 11 ដូចគ្នានឹងឯកសារពាក់ព័ន្ធនឹងការរំលោភក្រៅបរិបទនៃការរៀបការដោយបង្ខំដែរ រាល់ឯកសារដែលពាក់ព័ន្ធនឹងខ្មែរក្រោម មិនគួរត្រូវបានដាក់បង្ហាញឬដាក់បញ្ចូលក្នុងសំណុំរឿង ធ្វើជាភស្តុតាងនោះទេ ព្រោះវាពុំស្ថិតក្នុងផ្នែកនៃការចាត់ប្រកាន់ប្រឆាំងនិងជួនជាប់ចោតនោះទេ ទី 3 ទាក់ទងនឹងឯកសារពាក់ព័ន្ធនឹងបុគ្គលដែលគ្រាន់តែត្រូវបានស្នើសុំឲ្យកោះហៅ ឯកសារមួយចំនួន ស្នើសុំដោយសហព្រះអញ្ញាពាក់ព័ន្ធនឹងចម្លើយរបស់បុគ្គលមួយចំនួន ដែលគ្រាន់តែត្រូវបានស្នើសុំឲ្យកោះហៅ ប៉ុន្តែពុំទាន់មានការសម្រេច ក្នុងករណីចាំបាច់ ទោះបីជាអង្គជំនុំជម្រះអនុញ្ញាត ឲ្យសហព្រះអញ្ញា ដាក់បង្ហាញឯកសារទាំងអស់នោះក៏ដោយ ក៏វាគ្មានហេតុផលអ្វី ដែលត្រូវទទួលយកឯកសារទាំងនោះ ធ្វើជាភស្តុតាងនោះដែរ ដរាបណាការកោះហៅសាក្សីទាំងនោះ មិនទាន់ត្រូវបានសម្រេច និងប្រកាសប្រាប់នោះ ទី 4 ពាក់ព័ន្ធនឹងឯកសារដាក់បង្ហាញកាលពីមុនមុន ខ្ញុំសូមបញ្ចប់ដោយសូមធ្វើការកត់សម្គាល់មួយ ពាក់ព័ន្ធនឹងឯកសារទាំង 19 ដែលបានដាក់បង្ហាញដល់ពួកយើងកាលពីពេលមុនមុន ក្នុងចំណោមឯកសារទាំង 19 មានឯកសារ 7 ពាក់ព័ន្ធនឹងចម្លើយសាក្សី ដែលបានផ្ដល់សក្ខីកម្មរួចហើយ ឬដែលបានមកផ្ដល់សក្ខីកម្ម ឯកសារ 12 ផ្សេងទៀត ត្រូវបានដាក់បង្ហាញដល់ពួកយើងដោយសហព្រះអញ្ញា ដោយផ្អែកលើមូលដ្ឋាននៃកាតព្វកិច្ចរបស់សហព្រះអញ្ញា ក្នុងការដាក់បង្ហាញភស្តុតាងដោះបន្ទុក ខ្ញុំសូមទាញចំណាប់អារម្មណ៍អង្គជំនុំជម្រះ លើការដែលថា ចាប់ពីការដាក់បង្ហាញឯកសារទាំងអស់នោះមក គ្មានក្រុមមេធាវីការពារក្តីណាមួយ បានស្នើសុំឲ្យទទួលឯកសារទាំងនោះ ធ្វើជាភស្តុតាងនោះទេ គឺមានតែសហព្រះអញ្ញាទេដែលកំពុងធ្វើការស្នើសុំនាពេលនេះ
Tôi dân na cả đời, dân xôm chùm toa từ nâng ai cả xa tiếng đọc bì ní. Krom hai phò tại mùi đôi đại dương bàn lược rụi mọc hỏi, cứ thà ai cả xa tiếng đọc bì. Bùm bát bùm bênh cực lạc hắn, đại miên trai ngân nông vị thiến, bát sập rằm bì bốn, nâng bát sập rằm bì bấy, nây vị thiến tây ngân nông nụ tì. Sớp sẽ cái đây mọc, dư nhóm xôm ông chung nông chùm rẻ, mẹ ta bạc đề xa cháu, xâm nào rồi bỏ xa bà rìa nhà ông đã chết. Đại lực tay xâm nào xông bẹp bọn, cầm nót hết đập chùm lại tiếng bàm bì, xâm tố. Lực lên tay xâm nào bẹp bọn tư nâng, cầm nót hết đập chùm lại chùm nôn bàm bì, rồi bỏ xa xấy. Đại trực bàn có hào, rứ đại thuộc bàn bắt đó xa khay cam rụi hời, đại miên lệ riêng. Nước nông ai cả xa, y bây rồi đọc rằm buôn, lơ sai sắp rằm bì chọc bì, lệch mà phê rằm bấy, lệch xam rằm bì, lệch xam rằm bấy, lệch xam rằm buôn, lệch sai sắp, lệch sai muối, nâng lệch sai sắp bấy, tai bằng nọ. Xong bác con. Bà, chị chung cỏi, mẹ phá rồi, cả chung tư gồm đâm nàng xa phí nhá. Thank you, Mr. President. Let me first address the timing of the filing of the motion. I think it is wrong to call it belated. Let me explain that we are dealing with a new procedure since the trial chamber's ruling. Asked us to do the disclosures in a different way. So we have changed entirely ខ្ញុំក៏បានផ្លាស់ប្តូររបៀបរបបនៃកិច្ចដំណើរការនីតិវិធីនេះទាំងស្រុងពាក់ព័ន្ធទៅនឹងកំណត់ឯកសារចម្លើយដែលយកចេញពីសំណុំរឥឡូវ03និង04ឥឡូវនេះមានដំណាក់កាល2សម្រាប់យើងខ្ញុំដំណាក់កាលទី1គឺត្រូវសម្រេចថាតើរាល់កិច្ចសម្ភាសន៍ថ្មីៗទាំងអស់មានពាក់ព័ន្ធទៅនឹងផ្ទតាដាក់បន្ទុកដែរឬទេហើយនឹងមានបោះតាំងដល់បន្ទុកដែរទេកាលពីពេលកន្លងទៅគឺយើងបានពិនិត្យថាតើត្រូវកំណត់ហេតុទាំងអស់នេះមានខ្លឹមសារណាពាក់ព័ន្ធទៅនឹងសំណុំរឿង002ដែលត្រូវដាក់បង្ហាញដែរឬក៏អត់នេះជាភារកិច្ចមួយដែលមនុស្សជាច្រើនបុគ្គលិកជាច្រើននៅក្នុងការិយាល័យរបស់យើងខ្ញុំអាចធ្វើទៅបានការវាយតម្លៃថាតើកិច្ចសម្ភារមួយណាមានផ្ទះតាំងដោះបន្ទុកដែរឬក៏អត់នោះយើងត្រូវតែពិនិត្យមើលដើម្បីធ្វើម៉េចឲ្យកិច្ចដំណើរការនីតិវិធីទៅមុខបានល្អមួយទៀតដើម្បីឲ្យការបង្ហាញឯកសារនេះធ្វើទៅបានឆាប់រហ័សតាមដែលអាចធ្វើទៅបានគឺថាត្រូវតែបង្ហាញឯកសារទាំងអស់នោះហើយបន្ទាប់មកយើងចូលដល់ដំណាក់កាលទី2ពាក់ព័ន្ធទៅនឹងកិច្ចសម្ភារថាតើយើងខ្ញុំត្រូវយកមកធ្វើជាភស្តុតាងដោយអនុលោមតាមវិធាន 774 ដែរឬក៏យ៉ាងណាហើយកិច្ចសម្ភារណាដែលមិនទាន់បានដាក់បង្ហាញពាក់ព័ន្ធទៅនឹងភស្តុតាងដោយបន្ទុកការដែលខ្ញុំលើកឡើងពីចំណុចនេះគឺដោយសារថានៅក្នុងដំណាក់កាលនេះគឺយើងមានគោលបំណងដោះស្រាយឯកសារមួយចំនួនដែលត្រូវបានទទួលយកហើយនឹងដាក់បង្ហាញរួចហើយករណីនេះគឺថាវាបានកើតឡើងយ៉ាងដូចនេះឯងក៏ប៉ុន្តែវាត្រូវការពេលវេលាខ្លះហើយឥឡូវនេះយើងខ្ញុំប្រុងប្រយ័ត្នមែនទែនហើយយើងខ្ញុំមានការសម្រិតសម្រាំងមែនទែនពាក់ព័ន្ធទៅនឹងការស្នើសុំឯកសារពាក់ព័ន្ធទៅនឹងវិធាន 774 នេះដោយសារថាយើងមានការសម្ភាសន៍រាប់រយដងឯណោះWe're trying to be careful. គឺថាយើងខ្ញុំត្រូវតែប្រុងប្រយ័ត្នមែនទែនពាក់ព័ន្ធទៅនឹងឯកសារដែលមានផ្ទាំងដោះបន្ទុកនោះ But I don't think
but we have in any way been yang na kdai jeung jeung chom tham mun mien ka tve prahae na muoy ni te ha jeung khnyom ko da srao som tha oy damna ka chap ha tam de haich tveu to ban a little bit hypocritical for the defense to be complaining about our 87 motion, which without any question new material, new evidence that has arisen in another case. They don't seem to have, the Khmer team doesn't seem to have any problem when their counterparts file 87 motions. On the eve of a witness, sometimes asking for 15 new documents, taking back to one of the experts to be admitted, which is material which has been around for a long time. And I don't hear any complaints coming from that side of the aisle. So I think there's a little hypocrisy here in terms of the approach, In our view, the material should be admitted if it helps this chamber ascertain the truth. Whether it's the last minute 87 filings by the defense whether it's our motions concerning the new interviews that are coming from the other investigations, the ultimate issue is, does it help this chamber ascertain the truth? And the Khmer team is argued, if we're not going to hear these people as trial witnesses, how does it help? In mass atrocity cases, we cannot call every single witness to be heard. Corroborative evidence is important in cases like this, in complex cases that we cannot hear every evidence. So to say that because we're not proposing these people as trial witnesses means it's not relevant, it's simply false. There is an argument, specific argument about interviews 31 and 32 on our annex, that these don't relate to the subject matter's case. In fact, these are interviews that relate to Perchi. There is a trial witness that your honors have selected to TCW 1005, and that's the very subject that this witness is going to testify about, Perchi's direction. So I don't think it is correct to say that this is not an issue that is pertinent to this case. The argument about the Khmer Krom, I think, is a confusing two different issues. What your honors ruled was whether Khmer Krom was part of the charges against the accused, the connection of the genocide against the Vietnamese charge. Clearly you've ruled they are not. It is a different issue of whether interviews contain evidence that is relevant to the policy against the Vietnamese, because the Khmer Krom is very pertinent to showing the policy targeting the Vietnamese, and anyone This remains relevant to showing the policy, even though Khmer Krom are not part of the technical charges in the case. The other point I wanted to address concerns the process with respect to where we have these new WRIs for trial witnesses. I think the unfortunate thing that happened with the filing of this motion, and it was inadvertent, was that the motion was filed while one of these witnesses was testifying. Let me first remind you, though, that the witness interviews had been previously disclosed. They have been available to all the parties. It's then up to the parties to choose whether they wish to use them with the witness. Some of the members of our team had an incorrect understanding that when trial witnesses come into this courtroom, their interviews are automatically
There wasn't any effort here. No, I understand that. What I'm suggesting, Your Honor, is that instead of including these in, where we're dealing with WRIs of an upcoming trial witness who have been disclosed, instead of those being put into a written motion with others, that the parties simply notify, make an email, or make an oral request at the start of the proceedings, that to admit ដែលថាភាគីនីមួយៗត្រូវបានជូនដំណឹងទទួលយកជាភស្តុតាងឧត្តមបទញ្ញាឯកសារដែលបានបញ្ជាក់សមត្ថភាពពីណាមួយឬក៏កម្បានធ្វើសំណើសុំពាក់ព័ន្ធទៅនឹងវិធានចាត់សម្រាប់ពីបទយើងខ្ញុំទេដោយសារថាពេលខ្លះភាគីអត់បានយកកំណត់ហេតុស្ដាប់ចម្លើយនេះមកសាកសួរទេដូចជាពាក់ព័ន្ធទៅនឹងហឹមហុយនេះជាដើមសារពរិញ្ញាធ្វើការតាំងសំណួរប៉ុន្តែសម្រាប់មិនប្រើប្រាស់កិច្ចសម្ភាសន៍ថ្មីៗនោះទេហើយមេធាវីការពារក្តីក៏ បាទសូមអរគុណលោកប្រធានខ្ញុំសូមឆ្លើយតបខ្លីទីមួយគឺតកតងទៅនឹងការបះបោនៅក្រចេះដែលសហប្រញ្ញាបានលើកអំបញ្ញមិញនេះគឺវាមិនស្ថិតនៅក្នុងវិសាលភាពនៃការជំនុំជម្រះរឿងក្តីរបស់យើងស៊ុនពីលើពីនេះទេដូច្នេះឯកសារទាំងអស់នោះវាមិនត្រូវពាក់ព័ន្ធឬត្រូវទទួលយកដើម្បីបញ្ចូលនៅក្នុងសំណុំរឿងនេះនោះទេទី2សហប្រញ្ញាបានលើកឡើងថាខ្មែរក្រោម គឺមានការជាប់ពាក់ព័ន្ធទៅនឹងវៀតណាមចំណុចនេះមានភាពមិនច្បាស់លាស់ទេថាតើខ្មែរក្រោមមានការជាប់ពាក់ព័ន្ធទៅនឹងវៀតណាមនេះជាប់ពាក់ព័ន្ធទៅនឹងអ្វីតាកតងវាមានលក្ខណៈរបស់វាដោយឡែកច្រើនដែលត្រូវពិចារណាអ្វីដែលយើងដឹងគឺខ្មែរក្រោមគឺជាខ្មែរដែលរដ្ឋធម្មនុញ្ញរបស់កម្ពុជាទទួលស្គាល់ថាជាសញ្ជាតិខ្មែរបច្ចុប្បន្ននេះហើយដូច្នេះការកំណត់ថាតើ ខ្មែរក្រោមជាវៀតណាមឬក៏ជាខ្មែរនេះហាក់ដូចជាច្បាស់លាស់ហើយថាយើងកំពុងតែអនុវត្តបែបណានោះនៅក្នុងកម្ពុជាបច្ចុប្បន្នទី3តកតងទៅនឹងការលើកឡើងអំបញ្ញមិញដែលលោកតំណាងសហប្រញ្ញាលើកឡើងថាឯកសារមួយចំនួនដែលមិនមានការចំទាស់អាចត្រូវទទួលយកជាស្វ័យប្រវត្តិចំណុចនេះមិនជាត្រូវទាំងស្រុងទេពីព្រោះថា នៅពេលដែលអង្គសហប្រញ្ញាស្នើសុំសាក្សីណាម្នាក់មកឆ្លើយបំភ្លឺចំពោះមុខអង្គជំនុំជម្រះសហប្រញ្ញាអាចបញ្ចូលសាក្ខីកម្មរបស់គាត់កំណត់ហេតុស្ដាប់ចម្លើយរបស់គាត់មកជាមួយផងបើមាន
Đối chân này, vì đoàn lực hiệp nghị xưa đã ai tự dụng nông bêu tại mùi bàn. Có bọn tay bảo sân chia xã phía nhà mình bàn bình chôl xã khai cam rồi cũng nọt hai sát đập chẳng lời rồi bỏ con đà miên bì môn màu tê. Đối chân này, vì mình ai trời bàn tự dụng tha chia phó tăng nơi khổ nông xâm lòng rương ní bàn tê. Bà, xâm ọ côn. ឡើងបាទសម្រាប់ការបន្តិចដែលថាមានបញ្ហាខាង DVD អស់ហើយអញ្ចឹងខាងបច្ចេកទេស DVD អាចផ្លាស់ប្ដូរ DVD ថ្មីនៅយើងនឹងបន្តនីតិវិធីបន្តិចបន្តួចទៀតមុននឹងសម្រាប់ថ្ងៃត្រង់